ព័ត៌មានអន្តរជាតិនៅពេលនេះគឺពាក់ព័ន្ធទៅនឹងរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គៃឡារ៉ូវបានបង្ហាញបំណងចង់ឲ្យចិនជួយរៀបចំសន្និសីទសន្តិភាពរវាងរុស្ស៊ីនិងអ៊ុយក្រែនគូបញ្ជាក់ផងដែរថាជារឿយៗរុស្ស៊ីបានអំពាវនាវម្ដងហើយម្ដងទៀតឲ្យមានការចរចាគ្នាដើម្បីបញ្ចប់សង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនក៏ប៉ុន្តែត្រូវភ្ជាប់ជាមួយលក្ខខណ្ឌមួយចំនួនខណៈដែលទីក្រុងគៀវបានបដិសេធចំពោះការទាមទាររបស់រុស្ស៊ីទីភ្នាក់ងារព័ត៌មានរបស់រុស្ស៊ី RIA បានរាយការណ៍នៅថ្ងៃប្រហស្សប្តាហ៍នេះថារដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេកៃឡាវរ៉ូវបានដឹកឡើងថាចិនអាចជួយរៀបចំសន្និសីទសន្តិភាពមួយដែលរុស្ស៊ីព្រមទាំងអ៊ុយក្រែននឹងចូលរួមនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នាថ្ងៃប្រហស្សទី30ខែឧសភាឆ្នាំ2024លោកឡាវរ៉ូវបានបន្តថាការធ្វើបែបនេះនឹងជាការបន្តកិច្ចប្រឹងប្រែងរបស់ទីក្រុងប៉េកាំងដែលសម្ដៅជួយដោះស្រាយវិបត្តិអ៊ុយក្រែនក្នុងបទសម្ភាសន៍ជាមួយទីភ្នាក់ងារព័ត៌មាន RIA លោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីបាននិយាយយ៉ាងដូចនេះថាយើងមានការយល់ឃើញដូចគ្នាចំពោះជំហានរបស់ចិនដែលថាដើមចមនៃបញ្ហាចំនួនចាំបាច់ត្រូវតែដោះស្រាយក្នុងជំហានដំបូងបំផុតហើយផលប្រយោជន៍ស្របច្បាប់របស់ភាគីទាំងអស់ត្រូវតែទទួលបានការការពារតាមរយៈការបង្កើតកិច្ចព្រមព្រៀងដោយឈរលើគោលការណ៍នៃសមភាពនិងសន្តិសុខមិនអាចបែងចែកដាច់ពីគ្នាគូបញ្ជាក់ថារុស្ស៊ីបានអំពាវនាវម្ដងហើយម្ដងទៀតឲ្យមានការចាគ្នាប៉ុន្តែបានភ្ជាប់ជាមួយនៅលក្ខខណ្ឌនោះគឺទីក្រុងគៀវនិងក្រុមប្រទេសលោកខាងលិចត្រូវតែទទួលស្គាល់ព្រំដែននៃទឹកដីដែលកងកម្លាំងរុស្ស៊ីកំពុងកាន់កាប់នៅអ៊ុយក្រែនក៏ប៉ុន្តែទីក្រុងគៀវបានបដិសេធចំពោះការទាមទារនោះលោកឡារ៉ូបានរិះគន់សហរដ្ឋអាមេរិកសម្រាប់ការបន្តផ្តល់ជំនួយឲ្យអ៊ុយក្រែនហើយក៏បានចោទអាមេរិកថាកំពុងតែដុតបញ្ឆេះភ្លើងចំនួនឲ្យកាន់តែក្តៅនៅមជ្ឈមណ្ឌលភាពផងដែរដោយលោកចង់សម្ដៅលើសង្គ្រាមនៅហ្គាហ្សាដោយឡែកនៅពាក់កណ្តាលខែមិថុនាខាងមុខនេះសន្និសីទអន្តរជាតិមួយស្ដីពីសន្តិភាពអ៊ុយក្រែនកំពុងក្រុងរៀបចំឡើងនៅឯប្រទេសស្វីសប៉ុន្តែប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនមិនត្រូវបានអញ្ជើញឲ្យចូលរួមនោះឡើយវិមានក្រំឡាំងធ្លាប់បាននិយាយថាសន្និសីទបែបនោះមុខជានឹងគ្មានសម្រាប់បានលទ្ធផលអ្វីឡើយត្បិតរុស្ស៊ីដែលជាភាគីចំនួនផ្ទាល់នៅក្នុងសង្គ្រាមពុំមានវត្តមានកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា